quạt cô tại lụ lưu Facebook muốn rồi cô tại lụ lưu TikTok muốn rồi mình phiêu nhưng mà dùng muốn cứ cọc bông cả cọc lấy lưu Instagram vì nó dùng mình lấy được dùng mình cầm lặng to em episode tiếp bay rồi bao nhiêu cái dân to bị episode tiếp bị sầm nuối mới đã bông sờ cọc các bạn xua muốn nắng sau giờ mùi nắng sầm nuối này không episode tiếp bị bao nhiêu nó nè anh này chập đam luôn tập bốn cô chập đam chập mùi platform này cái này nhưng mà thay dân một bạn không cái cầm nọt platform này việc sai lưu product còn đây គាត់មើលសិនថាតើ product របស់គាត់ហើយថាជា product បែបណាហើយ audience របស់គាត់នៅកន្លែងណាយេបអញ្ចឹងមកថាយើងត្រូវមើល product របស់យើងសិនថា product យើងជា product បែបណាហើយអ្នកដែលគាត់ចាប់អារម្មណ៍ឬក៏នឹងទិញផលិតផលយើងនៅកន្លែងណាបាទយើងគិតថារងថ្ងៃអ្នកលក់លេខ Facebook គឺច្រើនប៉ុន្តែយើងភ្លេច platform ទៀតគឺ IG Instagram ព្រោះមានភ្ញៀវខ្ញុំមួយចំនួនគឺក៏កំពុងតែកោបលុយលើ Instagram ដែលគាត់អត់ខ្វល់ពី TikTok ហើយក៏អត់ខ្វល់ពី Facebookប៉ុន្តែផលិតផលរបស់គាត់គឺវាជា premium product វាផ្សេងខុសពីផលិតផលដែលយើងលក់លើ Facebook លក់លើ TikTok ប៉ុន្តែសួរថាលក់លើ Facebook បានអត់គាត់ថាលក់បានប៉ុន្តែវាស្មុគស្មាញញ៉ៃអ្នកឆានមក10នាក់ទិញតែម្នាក់ពីរនាក់អញ្ចឹងជារួមបងអស់វិញខ្ញុំគាត់ថាយើងមើលលើ product យ៉ាងសិនហើយមើលលើគោលដៅទីជនរបស់យើងព្រោះរងឯ platform ដែលយើងអាចធ្វើទីផ្សារបានវាមាន Facebook វាមាន TikTok វាមាន Instagram ប៉ុន្តែកន្លែងដែលយើងអត់ចោលគឺ TikTok ព្រោះTikTok វាជាកន្លែងមួយដែលវាងាយក្នុងការរុញវីដេអូរបស់យើងបាទអញ្ចឹងបើកាលយើងចង់កសាង brand ខ្លួនឯងឬក៏កសាងប្រាប់ម៉ាកយីហោផលិតផលអី TikTok គឺជាកន្លែងល្អប៉ុន្តែមិនជាកន្លែងលក់អីបើយើងនិយាយពីលក់ Instagram និង Facebook វាជាកន្លែងដែលលក់បើយើងអាចចាប់ផ្ដើមម្ដងទាំង3បានខ្ញុំរីកមិនគូទៅទាំង3ទៅប៉ុន្តែបើកាលណាយើងចាប់ទៅវាអត់បានមូលទេយើងគូទៅចាប់ជាមួយតែ TikTok ឬក៏ Facebook សិនឬក៏មួយទៀត TikTok ជាមួយ Instagramវាសាយលើប្រដាក់របស់យើងដែរទីពីខ្ញុំអរគុណច្រើនអេពីសូតមួយនេះគឺមគ្គរាឆ្លើយអស់ហើយយើងជួបគ្នាក្នុងអេពីសូតក្រោយប្រេងសំបងស្កល់ពីខ្ញុំទៅខ្ញុំគាត់ថាយើងមាន platform ច្រើនយើងអាចវាយលក់បានហើយលក់ដំបូងតែម្ដងវាយើងត្រូវមើលខាងដូចមគ្គរានិយាយអញ្ចឹងតើតុងផលិតផលតើតុង audience ហ្នឹងក៏យើងត្រូវមើលចំណុចមួយទៀតយើងមើលពីកម្លាំងពួកយើងដែលធ្វើដែរដូចកាលយើងចង់ធ្វើច្រើនតែយើងមានរបស់ពីរមួយក្នុងចំណោម2ហ្នឹងយើងមានលុយឬក៏យើងមានកម្លាំងមានពេលវេលាធ្វើបើមិនយើងអត់មានកម្លាំងធ្វើឬក៏យើងអត់មានបច្ចេកទេសធ្វើយើងត្រូវមានលុយហើយបើយើងលុយក៏អត់កម្លាំងក៏ស្ទើរអានឹងត្រូវចាប់ដើមរៀនផ្នែកណាមួយសិនហើយយើងចាប់ដើមតែម្ដងទៅអញ្ចឹងវាដូចសួរថាមន់មុនឬក៏បងមន់មុនអញ្ចឹងវាបាក់ឆ្លើយឬវា Facebook ហើយនឹង TikTok អញ្ចឹងបើមិនយើងពិតជារើសបានតែមួយយើងមើលថាយើងមួយណាដែលសមយើងជាងគេឧទាហរណ៍បើមិនខ្ញុំលក់គ្រឿងដែលអត់ប្រាក់ប្រយោលដូចជាប្រដាប់កោពុកមាត់ប្រដាប់ផ្លុំសក់ប្រដាប់មូសក់អាហ្នឹងខ្ញុំច្បាស់ជាចាប់ផ្ដើមមួយ TikTok មុនគេព្រោះរបស់អស់ហ្នឹងវាអត់សូវប្រប៉ាក់ក្នុងការដែលយើងត្រូវធ្វើ content ឲ្យច្រើននេះថតល្មមៗនិយាយតិចតួចលេងតិចតួចក្នុង TikTok វាឡើងលឿនហើយយើងអត់លុយទៀតអាហ្នឹងគឺស្រួលជាងគេយកចាំបាច់ត្រូវខ្វល់ត្រូវទិញ page អត់មានចាំបាច់ត្រូវទេបង្កើតមកភ្លាមធ្វើតែវីដេអូបោះអស់អាហ្នឹងស្រួលសម្រាប់អ្នកដែលអត់ទាំងកម្លាំងអត់ទាំងជំនាញអត់ទាំងលុយថតល្មមៗប្រហែលបានដែរស្រួលមែនតើចាប់ផ្ដើមហើយតែបើសិនជាយើងមានធនធានច្រើនជាងហ្នឹងយើងអាចពិចារណាមួយ Facebook ព្រោះ Facebook ចាប់ផ្ដើមមកគឺដឹងតែមានលុយហើយត្រូវមានលុយបានយើងធ្វើកើតទោះបីជាយើងអត់ទិញ page ក៏ដោយក៏យើងនៅតែត្រូវការថតត្រូវការទិញ Canva Pro ឬក៏ប្រើអី tool មួយចំនួនដែរបានយើងអាចធ្វើបានត្រូវការថតត្រូវការច្រើនជាងយើងចាប់ផ្ដើមមួយ Facebook អញ្ចឹងយើងមើលទៅលើធនធានជាផ្នែកមួយសំខាន់ដែរអញ្ចឹងបើសិនជាខ្ញុំដូចខែរបស់ខ្ញុំតែម្ដងពេលច្រើនខ្ញុំចាប់ដើមពី TikTok មុនដូចស្អីវាចាយដើមតិចហើយយើងអាចតេសមើលថាដើរឬមិនដើរបានតែពេលដែល TikTok ដើរហើយឆាប់លោតចូល Facebook ភ្លាមឲ្យលឿនបំផុតបាទនិយាយអស់ខ្ញុំមានអីនិយាយចូល IG ចូល IG វាជា platform មួយដែល independent ដាច់ពីគេបើទោះបីជាវានៅក្នុង Facebook ក៏ដោយដោយសារតែ natural របស់អ្នកដែលគាត់ប្រើ IG ភាគច្រើនគឺគាត់រៀង high class មែន high class ហ្នឹងខ្ញុំមិនសំដៅលើអ្នកមានទេមែនទេអ្នកដែលគាត់ modern clean អត់ញេញ៉ៃច្រើនណាបើថាគាត់មើលតាក់ទងជាមួយនឹង fashion គាត់មើលតែ fashion ទេ cosmetic គាត់ focus តែ cosmetic ទេគាត់តាមដានអញ្ចឹងបើសិនអ្នកដែលគាត់លក់ product រៀង quality ខ្ពស់ branding premium តម្លៃរៀងថ្លៃហ្នឹងចូល IG ដែរអញ្ចឹងណាហើយ IG ល្អសម្រាប់អ្នកដែលគាត់មានលុយចាយហើយអត់គិតជឿក្បាលអីច្រើនធ្វើតែវីដេអូខ្លីតិចៗហើយថតតែ product គ្រូធម្មតាផុស carousel swipe អស់ឆ្វេងស្ដាំហ្នឹងប៉ណ្ណឹងគឺយើងលក់បានហើយឲ្យតែមានលុយ boost
Telegram lo សម្រាប់ community Telegram recommend សម្រាប់ ប្រភេទ A1 ដែលយើង មាន អី ឲ្យ គេ តាម ដាន តាម ដាន ជា ពិសេស ទៅ លើ mode ឯនឹង ខាង ឆេង ដោយ សារ ដូច ដូច ជាក់ ស្ដែង ទៅ អ្នក ដែល គាត់ លក់ ទូរស័ព្ទ computer ឬ មួយ ក៏ ខាង អី ជា ដើម ភាគ ច្រើន គឺ គាត់ មាន Telegram channel អា ហ្នឹង គឺ វា ល្អ សម្រាប់ អ្នក ដែល គាត់ ត្រូវ ការ មើល គាត់ ចូល ក្នុង Telegram គាត់ search លឿន ជាង Facebook ឬ Facebook វា ញ៉ៃ ញ៉ៃ ហើយ បើ TikTok គឺ អត់ មាន search ស្អី ចាញ់ ទេ search មក ចាញ់ តែ គេ រាំ ទេ search អី ក៏ ដល់ គេ ចាញ់ តែ គេ រាំ ទេ ខ្ញុំ អត់ ដឹង មិន ដែរ ហ្នឹង ហើយ វា trending content yeah okay episode នោះ មាន ប៉ុណ្្នឹង ហើយ គឺ មាន ទៀត មក ឥឡូវ មាន មួយ ទៀត ដែល អ្នក ចាប់ ដើម លក់ ដំបូង ដំបូង គាត់ គិត ណា តែ តោង នឹង ឥឡូវ platform ច្រើន អញ្ចឹង បាទ អ្នក ខ្លះ អត់ ដឹង ចាប់ ដើម ពី ណា អ្នក ខ្លះ ទៀត មាន ទាំង អស់ គ្រប់ platform ប៉ុន្តែ តើ platform ណា ដែល គាត់ គួរ ផ្ដោត ឲ្យ គេ ឃើញ គាត់ ស្គាល់ គាត់ platform ណា ដែល យើង យក វា មក ផ្ដោត ទៅ លើ ការ educate ឲ្យ គេ ចាប់ អារម្មណ៍ ឲ្យ គេ យល់ ពី ដំណោះ ស្រាយ ដែល គាត់ លក់ ហើយ platform ណា ដែល ពិសេស ខ្លាំង សម្រាប់ ការ ជួយ ដល់ ការ លក់ មក ជំរុញ ឲ្យ មនុស្ស សួរ នាំ លក់ មក ឲ្យ ដែល ជារី យល់ ឃើញ និយាយ មុន គេ ក៏ មិន ថា អត់ បាន និយាយ ណា ដល់ វគ្គ ខ្ញុំ នៅ ក្នុង នាម ជា content creator ខ្ញុំ អាច និយាយ បាន ថា បើ សិន ជា platform ដែលលក់ភាគច្រើនហ្នឹងគឺយើងអត់មានមើលតាណាចេញរួចពី Facebook ហើយសំបីតា trending research ដែលគេ research ហ្នឹងគឺ Facebook នៅតែជា powerful platform សម្រាប់លក់ A1 ហើយនឹងផ្សាយពាណិជ្ជកម្ម social commerce អញ្ចឹងណាអាហ្នឹងគឺយើងចោលវាអត់បានទេគឺត្រូវតែមានហើយក៏ប៉ុន្តែមាន channel មួយទៀតដែលអ្នកទាំងអស់គ្នាគួរតែបៀលដែរគឺ Telegram អាចជា Telegram channel ឬមួយក៏ Telegram chat ធម្មតាគ្រប់យ៉ាងគឺនៅក្នុង Facebook ហើយនៅក្នុង Telegram គឺជាកន្លែងដែលយើងបិទការលក់ឬមួយក៏កន្លែងដែលសួរនាំពីផលិតផលឆ្លើយពីផលិតផលសេវាកម្មផ្សេងផ្សេងក៏ប៉ុន្តែបើកន្លែងដែល build content ល្អខ្ញុំនៅតែ recommend TikTok ពួកអីអ្នកទាំងអស់គ្នាពីមុនដំបូងគិតថា TikTok អត់ប្រយោជន៍ចំពោះសង្គមតែឥឡូវអត់ទេអាហ្នឹងបើយើង follow អីគឺវាចាញ់អាហ្នឹងហើយហើយខ្ញុំមើលជាក់ស្ដែងនៅក្នុងនាមខ្ញុំជាអ្នកដែលធ្វើ content តាក់ទងជាមួយនឹង education នៅក្នុង TikTok ខ្ញុំឃើញថាអូនៀនដែល follow ខ្ញុំនៅក្នុង TikTok គឺគាត់ quality ជាមួយនឹងកម្រិតការយល់ដឹងរបស់គាត់ខ្ពស់ខ្ញុំមិនថាអ្នកដែល follow នៅលើ Facebook ហ្មងទេមានអ្នកដែលកម្រិតផ្សេងផ្សេងគ្នានៅក្នុង follower ក្នុង Facebook ខ្ញុំប៉ុន្តែបើនៅក្នុង TikTok គឺ 80% ខ្ញុំមើលរបៀបដែលគាត់ comment keyword ដែលគាត់និយាយពាក្យពេចន៍ដែលគាត់និយាយគឺមកជាមួយនឹងក្រមសីលធម៌អត់មានអ្នកសោចចំអកទេមានតិចតួចណាស់តែគាត់មកខមមិនបែបលេងសោចក្រៅពីហ្នឹងគឺបើគាត់សួរគឺសួរដល់ក្រមសិលធម៌បើគាត់អ្នកដែលបញ្ចេញយោបល់បញ្ចេញយោបល់មកគឺក្នុងនាមអ្នកដែលគាត់យល់ពីប្រធានបទហ្នឹងហ្មងខ្ញុំសុប្រាយខ្លាំងមែនតើខ្ញុំអត់នឹកស្មានថា TikTok គឺជាកន្លែងមួយដែលរហោមនុស្ស quality អីដែលសំខាន់នៅពេលដែលខ្ញុំចង់លក់ហៅថា online course training ឬមួយក៏ផលិតផលតាក់ទងជាមួយនឹង service របស់ខ្ញុំផ្សេងផ្សេងខ្ញុំ shout out នៅក្នុងវីដេអូហ្នឹងគឺ convert មក organic មក Telegram របស់ខ្ញុំហ្មងហើយអ្នកដែលឆាតមក10អ្នកមានអាចនិយាយថា7អ្នកឯងតែគាត់ទិញ service ហ្នឹង copy Facebook Facebook នៅក្នុង inbox របស់ខ្ញុំឡើងលែងអស់មើលហើយនៅក្នុង pixing marketing ដោយសារតែវា mix up audience ច្រើនពេក quality អត់ស្មើគ្នាឯងនៅក្នុងចំណោមអ្នកឆាតមកមួយថ្ងៃមិនក្រោម50អ្នកឯងដែលឆាត inbox មក pixing marketing ប៉ុន្តែអ្នកដែលនិយាយរឿងរ៉ូស៊ីហ្មងមានតែម្នាក់ពីរអ្នកក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នា build content នៅលើ TikTok ហើយយើងរុញឲ្យគេឆាតទៅ Telegram ឬមួយក៏ឆាតទៅ Facebook page អាហ្នឹងល្អហ្នឹងហើយហើយ Facebook យើងប៊ូសលក់ធម្មតាចុះព្រោះឯង Facebook ទៅអាចចាយលុយបើ organic អត់ដែរអរគុណបាទអរគុណជេរីសម្រាប់ចម្លើយដ៏ខ្លីខ្លឹមបងប៊ូលីខ្ញុំយ៉ាងអរគុណយ៉ាងមែនតើចម្លើយនេះគឺល្អមែនបាទជា case study ល្អមែនតើហើយមួយទៀតខ្ញុំអានឹងវាមានក្នុង marketing គេមានពាក្យមួយទៀតគេហៅ omni channel គេមានពាក្យថា multi channel មួយទៀត omni channel ចឹងបើតាមខ្ញុំចាំតែ omni channel ហ្នឹងគឺដឹងតែពាក្យត្រូវតែពាក្យមួយទៀតខ្ញុំអត់ច្បាស់ដែរ omni channel ហ្នឹងមានន័យថា marketing គេអត់ប្រើតែមួយ channel ដើម្បីវាយឯងហើយក៏គេអត់ប្រើ content មួយភីមវាយគ្រប់ channel ទាំងអស់ដែរគឺ channel មួយគេបដោតទៅលើ content មួយបែបបោះគេមកគេបង្កើត content មួយសម្រាប់ platform មួយហ្នឹងហើយគេប្រើវាផ្គុំចូលគ្នាទៅមនុស្សទៅដល់ណាក៏ឃើញដែរឧទាហរណ៍ដូចគេដូចខ្ញុំទៅកម្មវិធីមួយខ្ញុំសួរគេថាធ្លាប់ឃើញខ្ញុំនៅណាខ្លះបងអុយបើ follow អស់ហើយបងទាំង Facebook ទាំង TikTok ទាំង YouTube បងឯងទាំង website បងឯងទាំង
Telegram ថ្ងៃទៀតចូលទាំងអស់អញ្ចឹងអានឹងមានន័យថាខ្ញុំអាចជាមួយមួយត្រូវហើយហើយក៏ជាវិធីមួយដែលយើងត្រូវ build ទាំងអស់នឹងដែរហើយ build យ៉ាងម៉េចខ្ញុំអាចចែកកលឹះនឹងមួយមិនសម្រាប់បងបងដែលទើបចាប់ផ្ដើមលក់ថ្មីទេតែសម្រាប់បងបងដែលមានក្រុមហ៊ុនហើយហើយមាន platform ទាំងអស់នឹងក្នុងដៃតែអត់ដឹងថារៀបមិនឲ្យវាស៊ីគ្នាអញ្ចឹងវាកលឹះមួយដែលខ្ញុំចាប់ផ្ដើមដំបូងគឺខ្ញុំចាប់ផ្ដើមពី platform ណាដែលអស់លុយតាច់បំផុតដើម្បីយើងតែដឹងអញ្ចឹងដំបូងគេគឺចាប់ផ្ដើមពី TikTok ហើយភីមវាយ TikTok ឲ្យខ្លាំងវាយ organic content វាយឲ្យល្អពេលដែលវាដើរល្អហើយយើងយក content មួយចំនួនទៀតយើងប្រើ call to action នៅក្នុង content នៅក្នុងវីដេអូនេះយើងប្រាប់ថាបើចង់បាននេះបន្ថែមទៅរកនៅនេះមានថា cross promote ខ្ញុំយក TikTok ទៅ promote Facebook ទៅ promote IG តោះមកទៀតបើសិនណែចង់បានកាដូបន្ថែមពីខ្ញុំចូលទៅក្នុង Telegram អញ្ចឹងយើងចាប់ដើមពី platform មួយឲ្យខ្លាំងហើយ platform ដែលអត់អស់លុយឬក៏អស់លុយតិចបំផុតគឺ TikTok យក TikTok ទៅ promote Facebook ទៅ promote IG ទៅ promote Telegram អញ្ចឹងយើងមាន4នៅក្នុងដំណាក់កាលណាមួយដែលខ្ញុំមានទាំង4ធំគ្រប់គ្រាន់ហើយពេលហ្នឹងខ្ញុំចាប់ដើមលក់អីក៏បានដែរមនុស្សខ្លះអត់ follow នៅលើ TikTok ទេប៉ុន្តែគេឃើញ Facebook ខ្ញុំគេឃើញ IG អ្នក premium ខ្លះនៅ IG អ្នកខ្លះទៀតស្អីក៏អត់ចាប់អារម្មណ៍យើងតែអត់មានពេលទេប៉ុន្តែរវល់លោទូរស័ព្ទតឹងបើកមើល Telegram យើងអញ្ចឹងខ្ញុំអាចនឹង reach ទៅដល់ audience ដែរតាមស្ថានភាពរបស់គាត់ផ្សេងគ្នាបានច្រើនអញ្ចឹងបើសិនជាបងបងដែរធ្វើដែលថាមានក្រុមហ៊ុនហើយមាន platform ទាំង4ហ្នឹងហើយមិនដឹងរៀបមិនសឹកចេះពី TikTok ទៅមុនហើយបានចូលទៅ bill អីផ្សេងទៀតហើយយើងអាចលក់បានហើយដូចជារៀននិយាយអញ្ចឹងដូចជារៀននិយាយអញ្ចឹងគឺតើតោះនឹងលក់វាអត់មានអីក្រៅពី Facebook ទេបើអត់ចាយលុយអត់ឡើងទេប៉ុន្តែទោះយ៉ាងណាក៏ដោយ Facebook វានៅតែដើរទោះបីវា error មិនក៏ដោយអញ្ញាអញ្ញៃមិនក៏ដោយ wolf ក៏ដោយនៅតែចាយលុយយើងនៅតែដើរយើងនៅលក់បានអញ្ចឹងបាទខ្ញុំមកក្រៅមានអីបន្ថែមខ្ញុំសុំកាត់តិចសុំកាត់តិចនៅលើ Facebook បើសិនជាអត់ connect ហ្នឹងមិច audience អត់ quality អត់ដូចគ្នាប៉ុន្តែបើ boost យើងអាច target បានហ្នឹងហើយហ្នឹងអូខេដូចជានិយាយអស់ហើយតែខ្ញុំសុំបន្ថែមបន្តិចទៅលើកន្លែងលក់ចុងក្រោយណាបាទធម្មតាយើងប្រើ TikTok យើងប្រើ Facebook ដើម្បីប្រមូលមនុស្សមកយប់អញ្ចឹងនៅក្នុងការគេហៅថាអាកប្បកិរិយាអ្នកទិញមាន2ទី1គឺគាត់ចូលចិត្តប្រើ Messenger គាត់ឆាតបាទទី2គឺគាត់អត់អ្នកខ្លះគឺគាត់អត់ទាំង comment ទៀតអត់ទាំងឆាតទៀតអត់ទាំង like ទៀតទៅចាប់អារម្មណ៍គាត់ចូលទៅក្នុង page ហើយទៅអស់រត់ Telegram ហើយឆាតមក Telegram ហើយបងខ្ញុំភីច្រើនគឺជួបភ្ញៀវនឹងច្រើនបាទគឺមកតាមរយៈ TikTok មក page ប៉ុន្តែគាត់អត់បានឆាតចូលទៅក្នុង Facebook របស់ខ្ញុំទេគាត់ទៅរក Telegram គាត់ឆាតមកហើយមួយទៀតខ្ញុំឃើញ Telegram ល្អមួយខ្ញុំមិនដឹងមិនដែរខ្ញុំដាក់ story ឧទខ្ញុំដាក់ story រយៈពេល48មកមានអ្នកឃើញ200អ្នកខ្ញុំមើលអ្នកដែល friend ខ្ញុំអ្នកដែលជា contact ជាមួយខ្ញុំຕ້ອງប្រហែលជា50អ្នកឯងប៉ុន្តែប្រហែលជា100អ្នកជាងទៀតគឺអត់ដែលមាន contact សោះអត់ដឹងថាវារុញដោយវិធីសាស្ត្រណាហើយគឺខ្ញុំទទួលបានភ្ញៀវមួយចំនួនគាត់ថាឃើញ story មកឯងផុសក្នុង Telegram មានថា surprise ពីមុនខ្ញុំគាត់ថាអី Telegram តើភ្ញៀវដែលយើងធ្លាប់ស្គាល់ឬក៏គេស្គាល់យើងពីមុនបានយើងអាច contact បានតែឥឡូវ story វា success រុញឲ្យអ្នកដែលមិនមែនជា friend របស់យើងឬក៏មាន contact ជាមួយយើងគេឃើញដែរខ្ញុំគាត់ថា Telegram វាល្អមែនទេកន្លែងនេះមកខ្ញុំចាប់អារម្មណ៍កន្លែងនេះមកកន្លែងនិយាយមិញហ្នឹងខ្ញុំតែឃើញមាន marketing coach ម្នាក់គាត់និយាយថា coach គ្រូបង្វឹកអូខេគ្រូបង្វឹកហើយគ្រូបង្វឹកផ្នែក marketing ជនជាតិបរទេសគាត់ថាគាត់មានមនុស្សឃើញគាត់7លានអ្នកម៉ាន់លី7លានអ្នកដែលគាត់ reach នៅក្នុង7លានអ្នកហ្នឹងអ្នកដែល follow គាត់មាន740អ្នកប៉ុន្តែអ្នកដែលទិញគាត់គឺមិនមែនពួកហ្នឹងទេគាត់ថាហេតុអីអ្នកដែលទិញភាគច្រើនឃើញចាប់អារម្មណ៍ទិញហើយគ្មានពេលមក follow តាមដានច្រើនតែអ្នកដែល follow តាមដានច្រើនភាគច្រើនណែគេទី1កូនសិស្សដែលចង់រៀនវិគាត់ទី2ជាប្រភេទគូប្រជែងទី3គឺអ្នកគ្រាន់តែចង់ដឹងអត់ទាន់ចង់ទិញឥឡូវនេះអ្នកដែលទិញវាអញ្ចឹងគាត់ឃើញតែដំណោះស្រាយហៅសួរ call ជួបគ្នាលក់តែម្ដងអញ្ចឹងជួនកាលវាអាចអញ្ចឹងដែរ case នឹង support ជួបផ្ទាល់ខ្លួនតែម្ដងមកជួបអីខ្លះ case study មួយទៀតដូចនិយាយមិញហ្នឹងនៅលើ TikTok ភាគច្រើនអ្នកដែលបើយើងចង់ convert sir គឺ convert ពី TikTok មកហ្នឹងគឺអត់មិនមែនអ្នក follow ទេមើលវីដេអូហ្នឹងឃើញតំណងគាត់មើលដល់ចប់ហើយយើងធ្វើខ្លីខ្លីហ៎មួយនាទីឬក៏2នាទីហ្នឹងយ៉ាងអស់ហើយអញ្ចឹងដល់គាត់មើលដល់ចប់ទៅគាត់ឃើញតំណងឆាតមក Telegram មកអញ្ចឹងនៅពេលដែលធ្វើវីដេអូនៅក្នុង TikTok កុំភ្លេចនិយាយ shout out ទៅឲ្យគេឆាតទៅណាផងហ្នឹងបើអ្នកទាំងអស់គ្នា boost អាងមានអា call to action ក៏ប៉ុន្តែអាហ្នឹងចាញ់អា organic យើងនិយាយនៅក្នុងវីដេអូឯងខ្ញុំធានាឲ្យ 100% និយាយនៅក្នុងវីដេអូថាបើ
អ្នកទាំងអស់គ្នាចង់ដឹងបន្ថែមឬក៏ចង់ដោះស្រាយបញ្ហាមួយនេះ1 2 3 4 5អីចឹងទៅឆាតមក Telegram ខ្ញុំ reply លឿនជាងផេកតែប៉ុណ្្នឹងមកគឺអត់ connect អ្នកដែលឆាតមកគឺ quality មក copy Facebook page Facebook page រឿងទូទៅរងថ្ងៃដែលយើង booster គេចុចលេងចុចលេងលោកអត់ដាច់តែ boost ថើហ្នឹងអូខេអាហ្នឹងមិន boost ថើវាសិនអ្នកចុចលេងហ្នឹងចុចមេដៃចុចឆាយធូរថ្លៃវាចេញ message ច្រើនហ្នឹងហើយធូរថ្លៃហ្នឹងហើយអូថាដូច10000រីកចាយជាមួយនឹងចំនួន message ច្រើនទៅវាមិនឃើញអាហ្នឹងថោកអាហ្នឹងគេយកមកចាយទៅអរគុណចឹងអេពីសូតមួយហ្នឹងគឺមានតែប៉ុណ្ណឹងឯងជួបគ្នាក្នុងអេពីសូតក្រោយបងចុចអេពីសូតក្រោយនិយាយប្រធានបទនេះ spoil ឲ្យហើយមកអត់ដឹងទេធានបទអីប្រៃធានបទក្រោយចាំសុខដែរโอเคយើងនឹកអត់ឃើញទេចាំ surprise នៅក្នុងប្រធានបទក្រោយអរគុណច្រើន comment នៅខាងក្រោមយើងនឹងជួបគ្នានៅក្នុងប្រធានបទក្រោយទៀតអានេះវីដេអូយើងមែនតើហ្នឹងចាប់ត្រឹមហ្នឹងមែនតើអរគុណអេពីសូតនេះជម្រាបលា